ខ្ញុំចង់ប្រាប់ថាស្អែកខ្ញុំទៅក្នុងកលែនវិញហើយតរេនយុទ្ធសិលពីពូហើយស្គួតបែរខ្លោអីចេះរបិចឯងចូលខ្លួនអាអីរៀនកឫតរូបគីប៊ីអីទៅអាយតរេនយុទ្ធសិលកបាយស្អីអីជាក់គ្រោះឡើខ្លោពូឯងស្អីវសារហើយឡាញ់ពេញបេះដូងស្អីវសារដល់ម៉េចពូខ្ញុំព្រមអូវទេវតាចាប់ជាតិហ្នឹងមិនលេងសើចទេណាធុញអូឯងអត់យល់ពីសម្ព័ន្ធបាក់ញ៉ៃគ្នាកោតអញខំចាប់ហើយចាប់ពីតោអីវេទនារបស់បារហើយប៉ិនប៉ិននេះអីបែនស្រួលទេណាអោយឲ្យរៀនសូត្រឲ្យបានខ្ពស់ខ្ពស់ពេលរៀនបានចេះដឹងជឿតាពូបើគេបាយអូអីកូនក៏បាយឆ្អែអញ្ចឹងហើយពូហើយនឹងខាត់ជាងអញហើយប្រៀបធៀបគ្នាហ្មងពូខ្ញុំជាបីតាភពលោកអើបីតាភពលោកហ្នឹងហើយអំងអត់អាក្លោអាអាយកាប់កាយរឹកទៅចូលហៅអាចអូទៅហៅពូអាយអូបាទអូខេមួយចែវខ្ញុំទៅជួបប៉ាព្រំខ្ញុំវិញបែនអីដែរនិយាយលេងពីកាលអ្នកយល់ពីពូលេងពន់ចោលមកកណ្ដោឯនេះអីចាក់ឡើងក្លោឈប់ស្គួតទៅអីស្គួតចឹងអត់បាត់ដីអានេះតាមការយល់ចង់កឹកមិនក៏បានខ្ញុំឃើញអ្នកនៅក្នុងកលែនគេរិនយុទ្ធសិលពីពូចេះថ្ងៃមិញគេបញ្ចេញយុទ្ធសិលវូវូយុទ្ធសិលអោអញចៃពួរឹកបាយរាយជឿដែរអីបដាបារាកាដោភ្នំកលែងចៃយុទ្ធសិលមើលអូខុកហើយអីបរិទ្ធដោមើលជឿអីសុយបាយស្ដាប់អានេះគេយល់អីបងឯណាបាត់ខ្ញុំអវ័យបាច់ដាស់ហូយខ្ញុំដឹងអានៅភ្នំកលែងសៀមរាបហើយខ្ញុំនឹងត្រឡប់មកវិញនៅពេលដែលខ្ញុំរៀនយុទ្ធសិលចេះអាក្លោអាយបាយអូអាយអត់ខាត់ទេពូអាយខាត់យ៉ាងបាយអូទៀតហ៎អើយអាយស្ដាយថាហើយមិនដឹងថាឯកាត់បោកយល់សព្វតចឹងអាយបាយអាឆ្កែស៊ីថាក់ទូ